ង្វេកណាស់នៅពេលដែលស្ដាប់តារាចម្រៀងស៊ុនស្រីពេជ្រជ្រាបរាប់ពីស្ថានភាពអតីតតារាកំប្លែងលោកតាសង្ស៊ីចាំមកកាត់មកដល់ពេលនេះរយៈពេលច្រើនឆ្នាំហើយដែលអតីតតារាកំប្លែងជើងចាស់លោកតាសង្ស៊ីបានធ្លាក់ខ្លួនឈឺសម្ដែងមិនបានដោយសារលោកតានិយាយមិនកាត់ហើយការធ្វើចលនានៅលើរាងកាយមួយចំនួនក៏មិនប្រក្រតីដែរបើតាមការលើកឡើងពីសំណាក់តារាចម្រៀងស៊ុនស្រីពេជ្រជាកូនស្រីបានឲ្យដឹងថាសប្តាហ៍ថ្ងៃលោកតាបានត្រឹមតែតាំងទ្រូងនិងយំនៅពេលបានឃើញការសម្ដែងរបស់ខ្លួនពីមុនហើយសប្តាហ៍ថ្ងៃមិនអាចនិយាយបានគេចាំបានថាលោកតាសង្ស៊ីជាអតីតតារាកំប្លែងដែលមានប្រជាប្រិយភាពម្នាក់នៅក្នុងចំណោមតារាកំប្លែងល្បីៗកាលពីជិត20ឆ្នាំមុនតារាកំប្លែងរូបនេះតែងបង្ហាញសកម្មភាពនៅក្នុងការសម្ដែងរឿងកំប្លែងចម្រៀងនិងច្រៀងកាត់សក់ជាដើមប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយនោះប្រមាណជា7ឆ្នាំចុងក្រោយនេះលោកតាមិនអាចសម្ដែងបានដូចមុនដោយសារលោកតាមានជំងឺមិនអាចនិយាយកើតបើតាមការរៀបរាប់របស់តារាចម្រៀងស៊ុនស្រីពេជ្រជាកូនស្រីនៅក្នុងកម្មវិធី V Talk បានឲ្យដឹងថាលោកតាសង្ស៊ីមានជំងឺច្រើនមុខដូចជាលើសឈាមនិងគៀបសរសៃឈាមខួរក្បាលដែលធ្វើឲ្យលោកនិយាយមិនកើតសរសេរក៏មិនបានដោយសារម្រាមដៃរបស់លោករឹងមិនអាចធ្វើចលនាបានមិនតែប៉ុណ្ណោះពេលខ្លះលោកតាថែមទាំងសង្វេគថែមទៀតថែមទាំងវង្វេងថែមទៀតមូលហេតុដែលអតីតតារាកំប្លែងរូបនេះមានស្ថានភាពធ្ងន់ធ្ងរដូចរាល់ថ្ងៃដោយសារកន្លងមកលោកតាបដិសេធមិនចង់ទៅពេទ្យមិនដឹងថាខ្លាចកូនចៅអស់ប្រាក់ឬបែបណាឡើយទាំងនេះជាសម្ដីរបស់ស៊ុនស្រីពេជ្រសប្តាហ៍ថ្ងៃឪពុកសង្ស៊ីរស់នៅក្រោមការមើលថែទាំពីសំណាក់ម្ដាយដោយសារស៊ុនស្រីពេជ្រជាប់មកមានញឹកនៅក្នុងការងារសិល្បៈស៊ុនស្រីពេជ្របានឲ្យដឹងទៀតថាពេលខ្លះឪពុករបស់អ្នកនាងបានមើលការសម្ដែងរបស់លោកចាស់ចាស់កន្លងមកតាមទូរស័ព្ទហើយបានសម្រក់ទឹកភ្នែកព្រោះគាត់ចង់ត្រឡប់ទៅរកការសម្ដែងដូចមុនវិញក្នុងនាមជាកូនស្រីស៊ុនស្រីពេជ្របានលើកឡើងថាអ្នកនាងមិនអាចជួយធ្វើបានបានត្រឹមតែអាណិតដល់ឪពុកនិងខិតខំធ្វើការដើម្បីអាចបំពេញសក្តីត្រូវការរបស់គាត់បានដូចកន្លងមកឪពុកចង់ធ្វើផ្ទះថ្មីអ្នកនាងក៏សន្សំនិងធ្វើបន្តិចម្ដងបន្តិចម្ដងដែលពេលនេះក៏បានសម្រេចផងដែរជុំវិញការលើកឡើងរបស់ស៊ុនស្រីពេជ្របានធ្វើឲ្យអ្នកគាំទ្រជាច្រើនបង្ហាញក្តីអាណិតអាសូរនិងជូនពរឲ្យលោកតាមានសុខភាពល្អឡើងវិញហើយខ្លះទៀតក៏បានសរសើរដល់ស៊ុនស្រីពេជ្រដែលជាកូនស្រីកតញ្ញូចំពោះអ្នកមានគុណផងដែរចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្្នឹង
ចាសសូមអរគុណសូមជម្រាបលា